2024ដល់ឆ្នាំ2028អ្នកដែលកើតក្នុងឆ្នាំទាំង4ស្ដុកស្ដំជើងម្ខាងជន់លៀបសំណាងជើងម្ខាងទៀតជន់កំណប់ទ្រព្យហោរាសាស្ត្ររយៈពេល5ឆ្នាំខាងមុខអ្នកដែលកើតក្នុងឆ្នាំទាំង4រាសីឡើងដោយខ្លែងត្រូវខ្យល់កើតទ្រព្យសម្បត្តិនិងភាពរុងរឿងធ្វើឲ្យមនុស្សគ្រប់គ្នាច្រណែនយ៉ាងខ្លាំងដូច្នេះចង់ដឹងរាទេថាអ្នកដែលកើតក្នុងឆ្នាំទាំង4នោះមាននៅឆ្នាំអ្វីខ្លះសូមបន្តទស្សនាទាំងអស់គ្នាដូចតទៅមុននឹងទស្សនាវីដេអូនេះសូមបងប្អូនចុច Like ចុច Subscribe Channel ជួយចិត្តម្នាក់មួយផងណាទី1អ្នកកើតឆ្នាំកុលអ្នកដែលកើតក្នុងឆ្នាំកុលត្រូវបានគេចាត់ទុកថាជាឆ្នាំដែលមានភាពសុខស្រួលយ៉ាងខ្លាំងព្រោះមិនបាច់ខ្វល់ខ្វាយរឿងលុយកាក់ច្រើនឡើយភាពវៃឆ្លាតនិងសុភាពរាបសារមនុស្សដែលកើតក្នុងឆ្នាំកុលតែងជួបមនុស្សថ្លៃថ្នូរចូលមកជួយជ្រោមជ្រែងហើយគុណធម៌ដ៏ល្អខ្ចោះរបស់ពួកគេអាចចម្លងទៅកាន់មនុស្សជំនាន់ក្រោយផងដែរ5ឆ្នាំខាងមុខអ្នកដែលកើតក្នុងឆ្នាំកុលមានឱកាសច្រើនក្នុងការក្លាយជាអ្នកមានហើយអនាគតការងារនឹងរឹងមាំជាទូទៅឆ្នាំកុលឲ្យតែចេះចាប់យកឱកាសច្បាស់ជាមានសំណាងមិនខានទី2អ្នកកើតឆ្នាំមមីអ្នកកើតឆ្នាំមមីពូកែយកឈ្នះលើឧបសគ្គក្នុងជីវិតហើយអាកប្បកិរិយាក៏ប៉ិនប្រសប់អ្នកដែលកើតក្នុងឆ្នាំមមីយល់ច្បាស់ពីសមត្ថភាពរបស់ពួកគេពួកគេជាមនុស្សស្មោះត្រង់និងគួរឲ្យទុកចិត្តដូច្នេះហើយជីវិតរបស់ពួកគេពិតជាមានសុភមង្គលខ្លាំងណាស់ហោរាសាស្ត្រសម្រាប់5ឆ្នាំខាងមុខនេះជាឆ្នាំកំពូលក្នុងអាជីពរបស់អ្នកកើតឆ្នាំមមីស្ត្រីដែលកើតក្នុងឆ្នាំមមីរាសីខ្ពស់ត្រដែតប្រសិនបើគេចេះចាប់យកថ្ងៃនៃការភ្ជាប់គ្នាទាំង3ក្នុងជោគវាសនារបស់ពួកគេនោះអនាគតនឹងភ្លឺស្វាងជាក់ជាមិនខាន2ឆ្នាំក្រោយអ្នកដែលកើតក្នុងឆ្នាំមមីនឹងមានរឿងក្នុងគ្រួសារមិនមែនតែរឿងអាពាហ៍ពិពាហ៍ទេគឺរឿងកូនសុភមង្គលក្នុងជីវិតគឺបែបនេះទី3អ្នកកើតឆ្នាំចក្នុងរយៈពេល5ឆ្នាំខាងមុខអ្នកដែលកើតក្នុងឆ្នាំចអាចធានាបានថានឹងរីករាយក្នុងជីវិតដោយមិនខ្វល់ខ្វាយដោះលែងខ្លួនពីបន្ទុកលុយកាក់ឬឋានៈដែលសង្កត់លើស្មារបស់ពួកគេយូរមកហើយអ្នកដែលកើតក្នុងឆ្នាំចកាន់តែខិតខំធ្វើការនិងកាន់តែសប្បុរសប្បាយធ្វើឲ្យអ្នកជុំវិញច្រណែនហោរាសាស្ត្រសម្រាប់5ឆ្នាំខាងមុខនេះគឺដោយសារព្រះនៃទ្រព្យសម្បត្តិនិងគូទ្វារអ្នកគ្រប់ពេលវេលារៀបចំឲ្យមានសតិអារម្មណ៍ដើម្បីទទួលបាននូវសេចក្តីត្រេកអរជាទីបំផុតក្នុងជីវិតរាល់ការជូនពររបស់ទេវតាក្នុងឆ្នាំនេះអ្នកមានឱកាសសម្រេចបានដោយឱកាសធាតុអំណោយផលនិងមានការខិតខំប្រឹងប្រែងបន្តវាជាការពិតមិនមែនជាការបំភ្លឺនោះទេបើមនុស្សកើតក្នុងឆ្នាំចមិនបានដំឡើងឋានៈទេពួកគេនឹងនៅតែរងរឿងក្នុងរយៈពេល5ឆ្នាំក្រោយទី4អ្នកកើតឆ្នាំរោង5ឆ្នាំខាងមុខនេះការងាររបស់អ្នកកើតឆ្នាំរោងនឹងទទួលបានជោគជ័យនិងមានការរីកចម្រើនច្រើនដោយការប្រឹងប្រែងផ្ទាល់ខ្លួននិងសំណាងបន្តិចបន្តួចអ្នកដែលកើតក្នុងឆ្នាំរោងជាឆ្នាំដែលស្វែងរកទ្រព្យសម្បត្តិនិងសម្ភារៈលាភសំណាងគ្មានអ្នកណាអាចប្រៀបផ្ទឹមបានឡើយហោរាសាស្ត្រថាក្នុង5ឆ្នាំខាងមុខនេះដំណើរការងាររបស់អ្នកកើតឆ្នាំរោងនឹងមានការចម្រើនលូតលាស់ល្អហើយសំណាងក៏នៅតែបន្តកើតមានលុយបានមកយ៉ាងងាយស្រួលពេលខ្លះគ្រាន់តែជាការវិនិយោគតូចមួយក៏អាចនាំមកអ្នកនៅការប្រមូលផលដ៏ធំគួរឲ្យភ្ញាក់ផ្អើល
ជាការពិតណាស់សម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះតើឆ្នាំកំណើតទាំង4មួយណាជាឆ្នាំកំណើតរបស់បងប្អូនសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអ៊ីដមីនបានដឹងពីចម្លើយរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ចុច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗទាន់ពេលវេលា